សម្តេចតេជោហ៊ុនសែនបានទទួលជួបប្រធានសភាម៉ាឡេស៊ីដែលអញ្ជើញចូលរួមសង្កេតការក្នុងការបោះឆ្នោតសកលនៅកម្ពុជាជំនួបរវាងប្រមុខរាជរដ្ឋាភិបាលជាមួយនឹងលោកស៊ូសារីប៊ីនអាប់ឌុលបានធ្វើនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី21ខែកក្កដាឆ្នាំ2023ប្រធានសភាម៉ាឡេស៊ីគឺស្ថិតក្នុងចំណោមអិសរាជជននយោបាយកម្ពុជានានាដែលបានចូលរួមសង្កេតការបោះឆ្នោតសកលក្នុងប្រទេសកម្ពុជានាពេលនេះនាយករដ្ឋមន្ត្រីប្រទេសគីណេប៊ីសាវគឺលោកនូណូហ្គូណេសណាប៊ីអឹមក៏ជាអិសរាជជននយោបាយកម្ពុជាម្នាក់ដែលបានចូលរួមសង្កេតការបោះឆ្នោតនៅកម្ពុជាផងនិងធ្វើដំណើរទស្សនកិច្ចជាផ្លូវការផងរវាងពីថ្ងៃទី21ដល់ថ្ងៃទី24កក្កដាបើយោងតាមបណ្ដាញសង្គម Twitter របស់សម្ដេចតេជោនៅមានអិសរាជជននយោបាយដែលជាជំទាវចំនួន333អ្នកថែមទៀតមកពីចំនួន65ប្រទេសនិងស្ថាប័នអន្តរជាតិដែលបានអញ្ជើញចូលរួមសង្កេតការសម្រាប់ការបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នាថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023សម្ដេចតេជោបានថ្លែងកត់សម្គាល់ថាកម្ពុជាធ្លាប់បានបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រចំនួន6លើករួចមកហើយប៉ុន្តែក្នុងការបោះឆ្នោតសកលលើកទី7ឆ្នាំ2023នេះមានអ្នកសង្កេតការមកពីក្រៅប្រទេសច្រើនបំផុតនិងមានអិសរាជជនជាន់ខ្ពស់ច្រើនបំផុតមកចូលរួមសង្កេតការផងទៀត